បាទអញ្ចឹងនៅពេលដែលបងប្អូនឃើញចំណងជើងដាក់ថារបៀបហៅរូបថតឬឯកសារណាអញ្ចឹងនៅក្នុងកម្មវិធី Microsoft Word ឬកម្មវិធីរដ្ឋបាលហ្នឹងក៏យើងអាចហៅឯកសារឬក៏រូបថតតាមរយៈ link បានណាបងប្អូនអញ្ចឹងវាអត់ពិបាកប៉ុន្មានទេហើយការ link នេះទី1យើងអាច link លក្ខណៈឈ្មោះដែលវាឲ្យមកស្រាប់ក៏បានយើង link លក្ខណៈប៊ូតុងក៏បានយើងធ្វើប៊ូតុងណាអូខេឥឡូវខ្ញុំ link តាមរយៈឈ្មោះវាឲ្យស្រាប់តែម្ដងយើងធ្វើពីរយ៉ាងណាបងប្អូនអញ្ចឹងដើម្បី link ទី1បងប្អូនត្រូវចូលនៅកន្លែងinsert បងប្អូនចូល insert ហើយយើងចូល link នេះណាអូខេតើយើង link វិញចឹងបានណាអញ្ចឹងយើងដាក់ចូលណាអូខេយើងចូល link នឹងមកហើយទៅរកមើល file ទី1ខ្ញុំដាក់ file ជាឯកសារណាជា file Word ទៅហ្មងខ្ញុំចូល desktop ពួកខ្ញុំដាក់អីវ៉ាន់នៅហ្នឹងបងប្អូនដាក់នៅណាចូលទៅហ្នឹងទៅអូខេខ្ញុំដាក់ថា absent អញ្ចឹងណាអញ្ចឹងយើងអូខេតែម្ដងទៅអញ្ចឹងវានឹងចេញប្រាប់យើងចេញជាលក្ខណៈគេហៅ link តគ្នាណាប្លុកចូលប្លុកណាទៅប្លុកណាអញ្ចឹងទី1គេប្រាប់ថានៅក្នុង drive C user ហើយឈ្មោះនេះហើយចូល desktop តមកបានចូលដល់អាហ្នឹងចុះយើងធ្វើមិនដើម្បីបើកបានអញ្ចឹងបងប្អូនដាក់ម៉ៅលើវាមកហើយចុច control ហើយម៉ៅឆ្វេងមកណាអូខេម៉ៅឆ្វេង2ដងមកអូខេមកបានហើយពេលនោះវានឹង link ឯកសារឲ្យយើងទេបងអូខេនេះលក្ខណៈឯកសារណាបងប្អូនណាអូខេហើយរូបថតក៏យើងធ្វើដូចគ្នាអញ្ចឹងដែរឥឡូវយើងបិទនឹងចោលសិនណាអញ្ចឹងយើងគ្រាន់តែចុចលើ control មកមានសញ្ញាចង្អុលដៃហ្នឹងយើងចាប់ដើមចុច2ដងម៉ៅឆ្វេង2ដងមកណានឹងចេញមកហើយអូខេវា link បានលឿនអញ្ចឹងណាអញ្ចឹងបើសិនជាមានការងារសាំញ៉ាំមួយចំនួនយើងអាចធ្វើ link រួមមួយដើម្បីយើងរកក៏បានដែរអូខេឥឡូវយើងចង់ទៅរកមើល file រូបថតម្ដងបងណា file រូបថតដាក់ឈ្មោះថាម៉េចមិញ file រូបថតអូខេឥឡូវខ្ញុំចូលទៅយកស្មានហ្មងអញ្ចឹងទី2យើងចង់ដាក់ link មួយទៀតយើងយករូបថតចូល link ដដែលអញ្ចឹងបងហើយចាំមើលរូបថតយើងនៅក្នុង desktop មើលតែ file JPG ខ្ញុំវាមិនដឹងមួយណាទេភ្លេចបាត់ហើយអូខេឧទាហរណ៍ថា image នេះចុះហើយយើងអូខេមកណាអញ្ចឹងវាប្រាប់ដូចមិញអាស័យដ្ឋានវាហ្នឹងគេហៅ address វា address វាគឺពីណាដល់ណាណាដំបូងបំផុតគឺនៅក្នុង drive C ហើយបាន user បន្ទាប់មក user ឈ្មោះអីនេះឈ្មោះសុខាហើយ desktop បន្ទាប់មកបានចូលដល់ image តែម្ដងអញ្ចឹងធ្វើដូចមិញហ្នឹង control ឲ្យជាប់ហើយម៉ៅឆ្វេង2ដងបន្ទាប់មកវានឹងអូសរូបថតនឹងឲ្យយើងណាហ្នឹងវិធីទី1បងប្អូនណាឥឡូវយើងចូលដល់វិធីមួយទៀតគឺវិធីយើងប្រើប៊ូតុងសម្គាល់អញ្ចឹងយើងដំបូងបំផុតបងប្អូនត្រូវតែ design ប៊ូតុងវាឥឡូវខ្ញុំ design ប៊ូតុងណាខ្ញុំ design ដាក់2ទៅអូខេឥឡូវខ្ញុំ design ឲ្យស្អាតហ្នឹងខ្ញុំដាក់វាយើងយកបែបលក្ខណៈចេះមួយមកហើយយើងតេស្តអក្សរមើលអូខេយើងតេស្តអក្សរមកដាក់ខ្មែរ M1 អីចឹងទៅឲ្យវាស្អាតណានេះយើងដាក់ថាហៅអូខេហៅឯកសារអញ្ចឹងណាអូខេហៅឯកសារយើងដាក់វាចំកណ្ដាលត្រឹមត្រូវមកហើយ design វាឲ្យវាស្អាតតិចទៅបងហ្នឹងហើយតមកទៀតយើងចាប់ដើម copy វាមួយទៀតដើម្បីយើងលាងជារូបថតមួយឯកសារមួយអញ្ចឹងណាអូខេហ្នឹងហៅរូបថតម្ដងអូខេយើងធ្វើអញ្ចឹងហើយយើងអាច design ប៊ូតុងនឹងឲ្យខុសគ្នាតិចទៅណាបងប៊ូតុងយើងគ្រាន់តែគូសហើយយើងអាចរើសកន្លែងណាដែលយើងចង់បាននេះមានស្រាប់បងប្អូនណាស្អាតតំណងអូខេឥឡូវទីហើយខ្ញុំយកនេះចុះណាអញ្ចឹងទី1យើងចុចលើវាដើម្បី link ណាបងប្អូនយើងចុចលើវាមកនេះយើង link ឯកសារអញ្ចឹងបងប្អូនចូល insert ឡើងវិញមកហើយចូល link តមកទៀតរកមើលឯកសារដូចមិញអញ្ចឹងគាត់ថាខុសត្រង់ថាយើងប្រើប៊ូតុងដើម្បីសម្គាល់វាស្រួលជាងអញ្ចឹងណាកុំឲ្យបាក់យើងរកអញ្ចឹងយក absent មកអូខេមកបានណាអញ្ចឹងនៅពេលនេះយើងដាក់ម៉ៅទៅលើប៊ូតុងដែលយើងបានកំណត់បាញ់មិញហ្នឹងឃើញថាវាមាន address ប្រាប់យើងនេះណា address ប្រាប់ដូចគ្នាអញ្ចឹងដែរបងប្អូនគ្រាន់តែប្រើ control ហើយឃើញសញ្ញាម្រាមដៃចុចលើវាមួយមកណាហើយ yes មកពេលនោះវានឹងបើកឯកសារឲ្យយើងហ្នឹងតាមរយៈប៊ូតុងហ្នឹងមើល
អូខេទី1ទៀតគឺទី2យើងចាប់ផ្ដើមលេងជាមួយរូបថតម្ដងដូចគ្នាណាបងប្អូនអញ្ចឹងយើងទៅរករូបថតមួយមករូបអីក៏ដោយឲ្យទៅរូបដែលយើងចង់ដាក់ការងារជាក់ស្ដែងមកយើងណាឥឡូវខ្ញុំចង់យកមិញខ្ញុំដាក់ image អីគេនេះរូបអីទេឥឡូវយកហ្នឹងមកអូខេឥឡូវយើងលេងបានហើយយើងដាក់លើវាមើលនឹងឃើញ address ដូចគ្នាដែរអញ្ចឹងយើងចុច control ជាប់ហើយមកឆ្វេងម្ដងអូខេឃើញទេបងហើយសូមបញ្ជាក់ថាមកឆ្វេង2ដងឬម្ដងមកមិនចេញដាក់2ដងម្ដងចេញយកម្ដងហ្មងអាហ្នឹងមិនកំណត់ថាតល2បានចេញ1មិនចេញអីចឹងពេលខ្លះតែម្ដងវាចេញតែហ្មងអូខេអញ្ចឹងសម្រាប់ការលេងឯកសារឬក៏ហៅឯកសារតាមរយៈ link នៅក្នុងកម្មវិធី Word ណាអូខេបញ្ជាក់ឡើងវិញចុងក្រោយទី1យើងចូល insert ហើយចូល link ហើយបន្ទាប់មកយើងមិនបាច់ដាក់ប៊ូតុងក៏បានដែរនឹងយើងធ្វើឲ្យវាឲ្យជា link ជាឈ្មោះជាអាសយដ្ឋានឲ្យតែម្ដងណាហើយទី2យើងប្រើប៊ូតុងណាជាប៊ូតុងយើងគូសខ្លួនឯងមកណាគូសបែបម៉េចក៏គូសទៅឲ្យដើម្បីសម្គាល់ថានៅក្នុងហ្នឹងយើងចង់ហៅឯកសារអីគេប្រភេទអីគេអញ្ចឹងណាហើយមួយទៀតបើសិនជាការងារយើងវាសាំញ៉ាំច្រើនពាក់ព័ន្ធនឹងរូបភាពផងឯកសារផងញ៉ៃបងប្អូនឯងលីងអញ្ចឹងក៏បានដែរវាស្រួលអញ្ចឹងហ្នឹងហើយអូខេអញ្ចឹងសម្រាប់វីដេអូខ្ញុំមានតែប៉ុណ្្នឹងអរគុណណាបងប្អូន